ប្រជាជនប្រជុំរៀបចំក្បាលម៉ាស៊ីនថ្មីបន្ទាប់ពីក្រសួងមហាផ្ទៃទទួលស្គាល់លក្ខន្តិកៈលោកហ៊ុនសែនក្រានរំលឹកឲ្យមន្ត្រីនៅតាមក្រសួងខិតខំបំពេញការងារឯកអគ្គរដ្ឋទូតបារាំងថ្មីតាមកំណត់វៀតណាមនិងមកកាន់ការងារនៅស្រុកខ្មែរកូនស្រីនិងកូនប្រសារលោកត្រាំបន្តទទួលប្រាក់ចំណូលរាប់រយលានដុល្លារពីភៀសហ៊ុនចំនួនអាមេរិកដាក់ទណ្ឌកម្មថ្មីទៀតប្រឆាំងកូរ៉េខាងជើង គណៈបក្សសង្គ្រោះជាតិនៅរុស្ស៊ីថ្ងៃទី2មេសានេះនឹងបើកកិច្ចប្រជុំគណៈកម្មាធិការនយោបាយដើម្បីសម្រេចលើរបៀបវារៈ2គឺសមាជិកអនុប្រធាននិងពាក្យស្លោកនោះមេឃុំបំរើបដមេឃុំបំរើរាជាការកោះប្រជុំបន្ទាន់បន្ទាប់ពីក្រសួងមហាផ្ទៃបានទទួលស្គាល់នៅលក្ខន្តិកៈរបស់គណៈបក្សប្រឆាំងក្រោយពីការធ្វើវិសាស្តនកម្មកាលពីដើមខែមីនាសឹងភារៈរីកា លោកយ៉ាងបញ្ញរិទ្ធអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី2ខែមេសានេះថាគណៈបក្សសង្គ្រោះជាតិនឹងបើកកិច្ចប្រជុំគណៈកម្មាធិការនយោបាយដែលមានរបៀបវារៈ3រួមមានទី1ការពិនិត្យទៅលើការរៀបចំអនុប្រធានទី2ការពិនិត្យទៅលើពាក្យស្លោករបស់គណៈបក្សដែលក្រសួងមកផ្ទៃស្នើឲ្យផ្លាស់ប្ដូរនិងទី3គឺកិច្ចពិភាក្សាផ្សេងៗទៀតការបើកកិច្ចប្រជុំបន្ទាន់របស់គណៈបក្សសង
ហើយនឹងសំណួរដែលថាអនុប្រធានគណៈកម្មាធិការប្រតិបត្តិឆ្លើយនឹងសំណួរដែលថាអនុប្រធានគណៈកម្មាធិការប្រជាឆាងដែលត្រូវបានតែងតាំងកាលពីថ្ងៃទី2ខែមីនាត្រូវដោះដូររយ៉ាងណានោះលោកយ៉ាងបញ្ញរិតបានបញ្ជាក់ថាដោះដូររយ៉ាងណានោះគឺយោងទៅលើការសម្រេចរបស់គណៈកម្មាធិការនយោបាយរបស់គណៈបកនៅរុស្ស៊ីថ្ងៃទី2ខែមីនាចំពោះការដោះដូរពាក្យស្លោកដូរមេឃុំអមរាបដាក់មេឃុំអមរារិះវិញអ្នកនាំពាក្យគណៈបកប្រឆាំងលោកនេះប
ដោយចេញនៅចំណងជើងដូមេឃុំបំរើបដមេឃុំបំរើរាជដែលមានចែងនៅក្នុងគោលនយោបាយអតិភិប្រាំចំណុចរបស់គណៈបកសម្រាប់យុទ្ធនាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ៤ឆ្នាំ2017ក្រសួងមកផ្ទៃចាត់ទុកថាចំណងជើងនេះមានខ្លឹមសារផ្ទុយនឹងរដ្ឋធម្មនុញ្ញឆ្នាំ1៦៨ច្បាប់ស្ដីពីគណៈបកនយោបាយរួមទាំងច្បាប់មួយចំនួនទៀតគណៈបកប្រជាជនកម្ពុជាកន្លងមកក៏ធ្លាប់ប៉ុនប៉ងប៉ណ្ដឹងគណៈបកប
ដែលបានធ្វើសមាជវិសាមញ្ញមួយដើម្បីបោះឆ្នោតជ្រើសរើសប្រធាននិងអនុប្រធានក្រោយពីលោកសំរងស៊ីដែលកំពុងរស់នៅក្រៅប្រទេសនោះបានសម្រេចចិត្តលាលែងពីដំណែងប្រធានគណៈបក្សសង្គ្រោះជាតិការរៀបចំសមាជវិសាមញ្ញនេះត្រូវបានក្រសួងមកផ្ទៃចាប់ប្រកាសថាធ្វើខុសលក្ខន្តិកៈរបស់គណៈបក្សដែលធ្លាប់ដំកល់នៅក្រសួងកាលពីឆ្នាំ2018កន្លងទៅ លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃអាទិត្យនេះបានជួបសំណេះសំណាលជាមួយនឹងមន្ត្រីមកពីក្រសួងចំនួន3បន្ថែមទៀតរួមមានក្រសួងកសិកម្មក្រសួងពាណិជ្ជកម្មនិងសង្គមកិច្ចជំនួបលើកនេះធ្វើឡើងបន្ទាប់ពីលោកបានជួប សំណេះសំណាលជាមួយនឹងមន្ត្រីមកពីក្រសួងចំនួន3ម្ដងរួចហើយកាលពីថ្ងៃទី30មីនាខ្លឹមសារនៃជំនួបនៅព្រឹកថ្ងៃអាទិត្យនេះមន្ត្រីបានបង្ហាប់ឲ្យបានទូលំទូលាយទេប៉ុន្តែមានការក្រើនរំលឹកទៅដល់មន្ត្រីឲ្យខិតខំបំពេញការងារយើងស្ដាប់អេងគីមហង កញ្ញាសឹងសុផារីញ្ញាណនាំពាក្យក្រសួងពាណិជ្ជកម្មបានបង្ហើបថាជំនួបរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយក្រសួងចំនួន3គឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានក្រើនរំលឹកជារួមទៅកាន់មន្ត្រីបម្រើការងារនៅក្នុងក្រសួងឲ្យខិតខំបំពេញការងារដោយទុកបញ្ហាថ្នាក់ថ្នាក់ធ្លាប់កើតមាននៅក្នុងពេលបំពេញការងារទុកមួយឡែកសិន ក្រោយទទួលបានដំបូងមាននេះកញ្ញាសឹងសុផារីអះអាងថាក្រសួងពាណិជ្ជកម្មមានផែនការការងារច្បាស់លាស់មួយរួចទៅហើយបើតាមកញ្ញាសឹងសុផារីជាមិនផុតទេបញ្ហាដែលថ្នាក់នេះក្នុងពេលបំពេញការងារប៉ុន្តែមន្ត្រីក្រសួងនៅតែមានកិច្ចខិតខំរួមនៅក្នុងការបំពេញការងាររួមគ្នាសូមបញ្ជាក់ថាជំនួបជាថ្មីនេះធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី30មីនាបានជួបសំណេះសំណាលជាមួយមន្ត្រីរាជការប្រមាណជា3000នាក់មកពី
ជំនួបការពិពេលថ្មីៗនោះគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់ដឹងពីរឿងដែលបានកើតឡើងនៅតាមក្រសួងដែលកន្លងមកលោកធ្លាប់តែស្ដាប់របាយការណ៍ពីរដ្ឋមន្ត្រីបើតាមលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទទួលយកសំណើហើយសន្យាដោះស្រាយបញ្ហាប្រាក់ខែជាបន្តបន្ទាប់តាមរយៈការដំឡើងដើម្បីឲ្យមន្ត្រីរាជការមានជីវភាពកាន់តែល្អប្រសើរស្របទៅតាមកំណើសេដ្ឋកិ
ចាប់ពីខែកុម្ភៈឆ្នាំនេះមកដោយតម្លៃថ្មីគឺ 32 ឆ្នាំនេះមកដោយតម្លៃថ្មីគឺ លោកស្រីអេវ៉ាវៀនបេងជាជនជាតិបារាំងដើមកំណើតវៀតណាមត្រូវបានតែងតាំងជាឯកអគ្គរដ្ឋទូតបារាំងថ្មីប្រចាំនៅកម្ពុជាលោកស្រីនិងមកជំនួសតំណែងលោកយ៉ាងក្លូតប៉ុមបឺកឯកអគ្គរដ្ឋទូតបារាំងបច្ចុប្បន្នដែលផុតអាណត្តិនៅរវាងខែពីរខែទៀតតើលោកស្រីឯកអគ្គរដ្ឋទូតបារាំងថ្មីមានប្រវត្តិយ៉ាងម៉េចសូមស្ដាប់ហេតុនោះដែរ ថ្មីៗនេះរដ្ឋាភិបាលបារាំងបានសម្រេចតែងតាំងឯកអគ្គរដ្ឋទូតថ្មីចំនួន28ប្របីនាក់ដែលត្រូវការការងារនៅកន្លែងសំខាន់ៗដូចជានៅក្រុងបេឡាំងក្រុងមូស្គូក្រុងប៉េកាំងតូក្យូនិងវ៉ាស៊ីនតោនជាដើមក្នុងនោះក៏មានការផ្លាស់ប្តូរទូតបារាំងនៅស្រុកខ្មែរដែរលោកស្រីអេវ៉ាងៀងបេងនឹងត្រូវមកកាន់តួនាទីជាឯកអគ្គរដ្ឋទូតបារាំងប្រចាំនៅកម្ពុជានៅប៉ុន្មានខែខាងមុខនេះលោកស្រីមានឈ្មោះដើមកំណើតថាងៀងបាញ់ថាញ
ដែលលោកស្រីអេវ៉ាមានបទពិសោធន៍ផ្នែកការទូតជាច្រើនធ្លាប់ធ្វើការក្នុងវិស័យការទូតនៅក្រសួងការបរទេសបារាំងនៅក្នុងប្រទេសឥណ្ឌានិងព័រទុយហ្កាល់បច្ចុប្បន្នលោកស្រីគឺជាទីប្រឹក្សាផ្នែកសហប្រតិបត្តិការនិងសកម្មភាពវប្បធម៌របស់ស្ថានទូតបារាំងប្រចាំនៅវៀតណាមហើយលោកស្រីក៏ជាប្រធានវិទ្យាស្ថានបារាំងនៅទីក្រុងហាណូយទៀតផងលោកស្រីបានរៀននៅសាកលវិទ្យាល័យ ដែលជាសាលានយោបាយដ៏ធំនិងដ៏ល្បីរបស់បារាំងហើយលោកស្រីក៏បានរៀននៅសាកលវិទ្យាល័យ George Town ផ្នែកកិច្ចការបរទេសថែមទៀតដូច្នេះមកពន្យល់ប្រាប់ដើមបម្រើការងារនៅក្រសួងការបរទេសបារាំងហើយលោកស្រីមានចំណេះដឹងជំនាញទូលំទូលាយផ្នែកកិច្ចការអាស៊ីអាគ្នេយ៍ដូច្នេះប្រសិនបើមានការទទួលស្គាល់ជាផ្លូវការពីភាគីរដ្ឋាភិបាលកម្ពុជានៅក្នុងពេលឆាប់ៗនេះលោកស្រីអេវ៉ាងៀងបាញ់នឹងក្លាយទៅជាអាយកៈរដ្ឋទូតបារាំងស្រី
ដែលបានបញ្ជាក់ថាលោកស្រីអេវ៉ាលោកហងពធីអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបោបានបញ្ជាក់ថាកោចបោនឹងចាត់វិធានការចំពោះស្ថាប័នណាមួយដែលមិនគោរពតាមការប្រកាសរបស់កោចបោ។កោចបោបានប្រកាសមិនឲ្យគណៈបកនយោបាយឬអង្គការសង្គមស៊ីវិលណាមួយធ្វើការស្ទាបស្ទង់មតិមួយសប្តាហ៍មុនដំណើរការនៃការបោះឆ្នោតលោកអ្នកនាំពាក្យថាការស្ទាបស្ទង់មតិមុនការបោះឆ្នោតនឹងបង្កការភាន់ច្រឡំចំពោះសាធារណជននិងប៉ះពាល់ដល់ការងាររបស់កោចបោ។
Dương xong những mong chung đẹp chung bị bỏ đồ mình ăn rã chịt vinh mặt đó, đó là đám này dì bị lục sợi Ivanka Trump nâng lục Jared Kushner, chìa con sợi nâng chìa con prasà và lục prathi nê thập ở đây Amerit, nơi ta bần to từ tùl prạch chùm nôl rộp rối liên đô la, bàn mộc bị phía hôn chùm nôi nhật bọc cổ kê, khả nạ đại cổ kê miên tu nê tì nâng lông rọt thập bị bál, chìa tì bạc xa phát tòa rà lục Donald Trump. Nì kê chìa rương đá phát tôi nâng cọng xa là thòa. Xong xa đạp prum xin xô lina. Yong tam ai kesa chichiran chof sai kapit kai sok lok srei Ivanka Trump nang lok Jared Kushner dai trai chikon nang kon prasar bo prathini thapadei Amrit nou tae banto totul chumnul pi phnai chumnuoy acharana trop nang chumnuoy phseng phseng dai mien chi tak prak pi $240 dol $740 Amrit lok srei Ivanka Trump raksa tok chumnai phiek hun santhakia Trump International Hotel chi phiek hun mien damlai prahai $25 pi dam chnam 2016 dol khai minia chnam 2016 ប្រាំពីរភាគហ៊ុនទាំងនេះផ្ដល់ចំនួនឲ្យលោកស្រីអ៊ីវ៉ាន់កាប្រហែលពី1លានទៅ5លានដុល្លារលោកជារ៉េតជាស្វាមីលោកស្រីអ៊ីវ៉ាន់កាវិញក៏នៅតែទទួលបានចំនួនសន្ធឹកសន្ធាប់ពីកិច្ចការជំនួយផ្សេងៗប្រចាំគ្រួសារផងដែរបញ្ហាគឺស្ថិតត្រង់ថាប្តីប្រពន្ធមួយគូនេះកំពុងបំពេញតួនាទីក្នុងរដ្ឋាភិបាលអាមេរិកក្នុងនាមជាទីប្រឹក្សាផ្ទាល់របស់លោកដូណាល់ត្រាំតែម្ដងហើយការដែលអ្នកទាំងពីរនៅតែបន្តទទួលចំ
ក្រុមជំនាញបារម្ភថារដ្ឋាភិបាលបរទេសឬក្រុមហ៊ុនផ្សេងៗអាចនឹងចូលមកស្នាក់នៅសន្តិការណ៍ប្រណិតរបស់លោកត្រាំដើម្បីឆ្លៀតមានទំនាក់ទំនងល្អជាមួយគ្រួសារប្រធានាធិបតីអាមេរិកដូច្នេះវាអាចប៉ះពាល់ឬដាក់ឥទ្ធិពលដាក់សម្ពាធលើកិច្ចការរដ្ឋាភិបាលជាយថាហេតុណាមួយគូបញ្ជាក់ដែរថាគេចាត់ទុកថារដ្ឋាភិបាលរបស់ប្រធានាធិបតីដូណាល់ត្រាំជារដ្ឋាភិបាលអ្នកមានជាងគេបំផុតក្នុងប្រវត្តិសាស្ត្ររដ្
ការពាក់ស្បៃរបាំងមុខនៅទីសាធារណៈផ្សេងៗនឹងមិនឲ្យមើលប៉ះទូរទស្សន៍របស់រដ្ឋការិតបន្តឹងនេះគឺបន្ទាប់ពីពេលថ្មីៗនេះមានការប៉ះទង្គិចដែលបង្ហូរឈាមនៅតំបន់នោះដោយរដ្ឋាភិបាលចិនបានស្ដីបន្ទោសទៅលើពួកឧទ្ទិមអ៊ីស្លាមនិងក្រុមបំបីខ្លួនប៉ុន្តែក្រុមអ្នកសិទ្ធិមនុស្សគឺបានលើកឡើងថាគោលការណ៍នេះកាត់ឡើងដោយសារតែនយោបាយរដ្ឋបិទរបស់ចិនហើយគេអះអាងថាវិធានការថ្មីនេះអាចនឹងរុញច្រានជនជា
ប្រទេសចិនបានបើកនៅការសម្ពោធដាក់ឲ្យប្រើប្រាស់តំបន់ផ្ដាប់ប្ដូរពាណិជ្ជកម្មសេរីចំនួន7ផ្សេងទៀតមជ្ឈមណ្ឌលពាណិជ្ជកម្មទាំងនេះបានទៅបោះទីតាំងនៅប៉ៃខាងលិចនៃប្រទេសដែលពុំសូវមានការអភិវឌ្ឍយើងស្ដាប់អៀងសុកមិញ បន្ថែមពីលើតំបន់ផ្ដោះប្ដូរសេរីដែលចិនធ្លាប់មានស្រាប់ចំនួន4នៅតាមបណ្ដោយឆ្នេរខាងកើតនៃប្រទេសចិននៅថ្ងៃនេះបានបើកសម្ពោធឲ្យប្រើប្រាស់តំបន់ផ្ដោះប្ដូរពាណិជ្ជកម្មសេរីចំនួន7ថ្មីផ្សេងទៀតតែម្ដងនេះមជ្ឈមណ្ឌលបានទៅបោះទីតាំងនៅប៉ែកខាងលិចនៃប្រទេសដែលពុំសូវមានការអភិវឌ្ឍ ជាជំរឿនយុទ្ធសាស្ត្រសម្រាប់ផ្ដល់សន្ទុះនិងដង្ហើមថ្មីដល់ភៀកខាងលិចក្រីក្រផងនិងជាការបើកផ្លូវឆ្ពោះទៅកាន់ផ្លូវសូត្រផ្លូវពាណិជ្ជកម្មចាស់បុរាណជាមួយនឹងបណ្ដាប្រទេសជិតខាងនៅអឺរ៉ុបកណ្ដាលផងតំបន់នីមួយៗមានផ្ទៃដីលាតសន្ធឹងទំហំប្រមាណជាង100គីឡូម៉ែត្រការ៉េក្រុមហ៊ុនបរទេសអាចនាំចេញផលិតផលរបស់ខ្លួននិងធ្វើសេវាកម្មនៅក្នុងមជ្ឈមណ្ឌលនេះ ដោយបងពុនថ្លៃទាបបំផុតឬក៏ដោយគ្មានបងពុនសោះតែម្ដងផងបើតាមប្រសាសន៍របស់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មចិនការបើកមជ្ឈមណ្ឌលផ្ដោះប្ដូរពាណិជ្ជកម្មសេរីថ្មីនេះគឺជាការបញ្ជាក់អំពីឆន្ទៈពិតរបស់អាជ្ញាធរក្រុងប៉េកាំងក្នុងនយោបាយបើកចំហសេដ្ឋកិច្ចជាតិ កាលពីខែមករានៅក្នុងជំនួបក្រុងដាវូសប្រធានាធិបតីចិនលោកស៊ីជីនពីងបានធ្វើសេចក្តីថ្លែងការណ៍ដល់ភ្នាក់ផ្អើលមួយដែលផ្ដោតទៅលើនយោបាយសេរីនិយមរបស់ក្រុងប៉េកាំងបានមើលឃើញការបើកចំហសេដ្ឋកិច្ចបែបសេរីនិយមថាជាការទាក់ទាញអ្នកវិនិយោគបរទេសឲ្យចូលទៅបោះទុននៅក្នុងទឹកដីចិននិងបញ្ចុះបញ្ចូលពួកគេទាំងអស់នោះឲ្យនៅតាំងទីបន្តរកស៊ីក្នុងប្រទេសចិនទៀតដើម្បីអាចបំពេញកង្វះខាតផ្នែកធនធានបង្កឡើងដោយការធ្លាយ
ในที่ที่มวยเมซามาซอลไม่นี้มีการบัชนาสเพียมวยเพียในประเทศพูมีดังใบบ่มเป็นอาสนะได้ในตรงนี้ฮันนี่คือเจลติมวยให้ดาร์บันดาชุนพูมีตระบันอันเชิญอัตบัชนาจิตไม่บนต่อปีการบัชนาจิตชั่งปีปอนด์ดับรัมดาร์กนับปะสมปอนประจิตทับไตระบันลูกเสรยองซันซึ่งจีบันตัวจุกจีฟลุกตะฟลุกใดปนตายมวยชั่งน้ำกลายการจูงกันดำในดักนอมประเทศรัฐทับปีบาลซิเวลพูมีดังบ่งบังออกกระจับตั้งแต่ปีชั่งน้ำปีปอนด์ปรำบุญร้อยหกสิบปีมกเตรย์ประชุมนักอัตมด การมันสบายจัดคลังล้างคลังล้างปีสำนักประชิบุรัตตุเตการปิดไงศพกระทรวงเฮรันกัตโตอเมริกบรรดาตอนนักการประชังเนตตุลคอเตอร์ดับมวยรูปโมกปีสหกรีหนึ่งกรมคนกุเรขังจึงตามระยะตอนนักการทำไมนี้อเมริกมีนตึกได้เอากุเรขังจึงดันมีนมหาจตานุเคลียร์อัตราสารนุกันแต่ไอเก่าในขนมปีพบลงสมศักดิ์ปรุงซึ่งสุลีนา ตัวนักการระบบกระทรวงแรงงานทออเมริกประชังในตัวคอเตอร์ดับมวยรูปในบรรดาสหกรีนังกรมหุ่นกุเรขังจึงจิตตัวนักการห้ามปรามการทเวปนิจกรรมชุมวิบกุลแต่งดับมวยรูปนี้ให้ก็จิตตัวนักการห้ามปรามการทเวปนิจกรรมชุมวิกรมหุ่นระบบปุกเกตังลีได้บุกเล็กกรมหุ่นนังสหกรีกุเรขังจึงได้ลงตัวนักการอเมริกพิจารณาในมูลฐานในเจนนังรัสเซีย ปุ่กเกตเวกาเอาบรรดาสักรีกรมหุ่นได้ตัวเชียวซอมเพเร่หรือปัจจัยวัชเชียบสิงสมรักอุตสาหกรรมการพิจิตรกุเรขังจึงกรมหุ่นกุเรขังจึงได้ลงตัวนักการเมนชมุทาทักโซลเทรดดิ้งคอร์ปอเรชั่นจีกรมหุ่นนอมเจนจุงทมอนังไรได้ปีกุเรขังจึงอเมริกบันสหการจมวิจันห้ามมันเอากรมหุ่นมวยนี้นอมเจนจุงทมอปีกุเรขังจึงเตียดปัจจัยกรมหุ่นพักโซลบันบองไวสกามาเพียบขลุ่นได้บันปลากรมหุ่นอันตรการัยในกรงดารยันเพียขังจึงประเทศจันเอากรมหุ่นอันตรการัย บรรทออการนอมเจนจุงทมอประชมนังตัวนักการองค์การสหประชาชาติประชังมหาจตานุเคลียร์กุเรขังจึงกลองมกกุเรขังจึงบันบองไว้วิธีรบจำนวนทวิกาจิตขนงสรกได้ปลายกรมหุ่นอันตรการัยต่างนี้เอาทเวปนิจกรรมจมวยมาเลเซียนังจันตัวนักการทำไมบ่อเมริกประชังกรมชงยางปีนี้มีนตึกดาวบังกอเพียบแรงสเตะมันเอากุเรขังจึงไอ้ปลายกรมหุ่นอันตรการัยต่างนี้บานเตียดปอลคือมันเอากรมชงยาง ไอ้โรคจำนวนดำใบอภิวัตกรรมวิธีนิวเคลียร์กรมเรียมสันติสกดับบอลแต่มาดองสำหรับกระทรวงแรงงานทออเมริกตัวนักการเตียงนี้ดาสรอบตามการสัญญาระบอบอเมริกโครงการกาปีสมปองนัมเนอร์อาซีอเมริกออมเปียวเนียวเอาบรรดาประเทศสมปองนัมเบตระบอบขลุ่นจัดวิธีนักการโดยคะแนนนี้ประชังกุเรขังจึง ยังมาจับประเด็นอันตรายที่นี้ปีกาบัดใดเนื้อโคลอมเบียบานสำหรับชีวิตมนุษย์ปีร้อยประมวยเนี่ยรองระบุปีร้อยปีเนี่ยหนึ่งปีร้อยมาภายในเซนเตอร์กองปงแต่บัดขลุ่นกรุธนาในบางการล้างเนื้อเพื่อขังตะบงประเทศโคลอมเบียกาวิจุบไงซอกดาวิบานบอมพลายบอมพลายแต่สัมบายมาภายประมขนองนี่ประตามกับบัญชีอารบอังกากระบัดกระห้องเนื้อไงซาลุมาซัลเมน Bicubarang RFI, numping kau sepi megahertz, simrip kau sepi megahertz, badembong, krong presianu neng kempung jam, kau sebun cuit pram megahertz. ลุงเนี่ยนิ่งกับปงสำหรับกรรมที่ฟอร์ดมีนอรบาวิชุบารังอันตรายจีเอฟบีจุดบรรดาตัดทีนี้ลุงเนี่ยนิ่งนักบันสำหรับดำบงคือจินตีปัจจุบันอภิปีพบโลกในขนมสัปดาห์นี้คือจิตกาสรบประกาศอันตรายจีสำคัญอริบจำจุนดันใส่สุเพะบนเกาะมุกคือจินตีประกาศกัมพูชีประจำไทยสอบพิเศษสมฤกษ์ลางอภิโกโจบบารังปีกาสิบส่งมาเตะมุนกาบัชนาวหนึ่งในจงเป็นจับในกรรมที่รบจึงคือจินตีประวัติศาสตร์ปีพบโลกอรบาเซนดินาดานีอภิสนาได้สำคัญอรบา ปัจจุบันพิบอีพบลูกขนมสับปะรดแต่ในขนมปีพบลูกในสัปดาห์นี้มีประกาศสำคัญเอาไว้กัดล้างสมัญจีนลงในนิ้งดับการสังขารประกาศอันตรายจิตสำคัญประจำสัปดาห์นี้ได้จากการรีบจำจุนในใจสุเพะ โดยการรวมตุกลูกชายลัมคารีมนุษย์เจ็ดสนับนังตีกรงเปกังเนื้อแท้อัตตีมาเพย์ประมวยมินีบานเชียชนอตคลายเชียประมุกนักนอมทำไมเนื้อฮ่องกงฮ่องกงได้ทรวบทัดกราวมการกันการประบอกอองเล่เชียงมรุชน้ำเติร์กบานเตบอกเอาจันกรุบกรงวิ่งกาปีมาเพย์ชนามนลูกชายลัมคารีเชียมนุษย์ชายดำบงเกได้โจดักนอมกบามาเส้นรถทับปีบาฮ่องกง เนื้อแท้อัตตีมาเพย์ประมวยมินีลูกปรัชญาทบไดบารังฟรองซัวฮอลลังบานจับดาวตุสนาเกย์มวยจุ่มอ
ในอาเซียนในระยะเป็นบุญไงในประเทศจำนวนใบคือสังหาบอไรมาเลเซียนังอันโดนีเซียต่างปีหลังการดำเนินโปรตีนในทวีปใดขนมชนามปีปอนด์ปีนี่คือจะเลือกตีมวยห้อยได้ลูกโฮล่องบานบอมเป็นตัวสนักเก็ตในอาเซียนในมุ่งนังจับอันนั้นในประมาณแค่ขมกวิสัยเศรษฐกิจในวิสัยการปีตระบาลกิมือเคยท้าเชียร์การบัตรสำคัญในดำเนินตัวสนักเก็ตระบอบประมุขรัฐบาลในอาเซียนในปีนี้ องค์การสหประชาชาติบันทึกประชุมดำเนินบังอ้อในทางการตีมาเผยปีมีเนี้ยได้ปีการลูกบำบัดชาวแตงสรองอาวุธนิวเคลียร์ในตัวแตงปิภพโลกโดยมีประเทศเชียงบุรีโรจรวมสำหรับแนวปฏิบัติตามกฎนัดการจ่อจ่าเชียนเตอร์บังการสันติสัญญาห้ามข้ออาวุธนิวเคลียร์คือเชียงมัจจุบายแต่บุญกุศลทำใบกัดมันทอยฮันิเพย์ในกรุธนักขนมส่งเตรียมปาร์วันโนประไลโลกกองปฏิบัติการจ่อจ่านี้ประเทศโดยเวียนวัตเมียนกรมประเทศมหาอำนาจหนึ่งประเทศเมียนอาวุธนิวเคลียร์อันดุเต ลูกนั่นเองกับปงสนับการสรุปปฏิการอันตรายเชียร์ประจำสัปดาห์RFI บรรทุกปีพิจูกันโจรดาวจรันปาตกรรมอริยะเปลี่ยนมุ่ยสัปดาห์กล่าวการอัมพิวนิวระบาดหาชีพแตงสามสปรัมปีระบาดก็ได้ในบารังเนื้อเจ็ดฟิบอเมริกันทบงโกยันตระบันจบแกงสโดสดังดอยโกตกรรมตูเตอร์ประเทศผู้อันตรกระซุ้งจำนวนเอาดิยุอัมไตรนั่งจอดจอดจ้าดอสไลวิบัตดอตีก็ยังยู่จงสัปดาห์นี้รัฐบาลกรุงปารีสบานสมรัยบัญเจงเปสกะการเพลียมเพลียมดาวคลาดเมียนเนชเลียดยกสถานการโกยันตระบมราชีประยาวโครงการบอชนาท ปลอดที่นี่ทับได้ดังประพฤติมันต้องมือคาติดผ่องนุ่งอิงสุกมิ้งจุ้งปอนมีนอัดได้จิกาจับไส้ลังวิง โลกในยุโรปมันตรัยบารังเบียกนาคาสเนอร์บานซอนยาโจฮัตเลคาเลือกไกลโปร่งเปลี่ยนอนาคตจมวยหนึ่งกุญยานขนมปิดระชับฉับมพดประเทศนิตาเปเดย์บารังลูฟฮอสโซฮอลองวิงได้กำปองแต่บำเพ็ญเตสนาเกิดมือจมเนอร์อาซีบ้านประกาศปีประเทศสังหาบุรีท่าอาทิตย์เพียบดมบงคือประโยชน์ประชาชนในออสเตรเลียได้ปงเริงกำลังนั่งบัตรชูใบตุบสกัดอำเภอฮังซาได้กำปองแต่เรียดดัล ก็คือยันได้ในบารังในอันนี้สมมติก็ไปทวีปอเมริกันตะบงได้มีประชาชนรุ่นในสำหรับประมาณจีมาเพย์ประมวยเมินเนี่ยเตยจวบแกงสังสกามาเพียบเศรษฐกิจส่งกลุ่มสเตอร์ตาแกงสรงสลาเรียนเตยบัดเลยทนอเตยเรียงจราจอบเพลกาเตยหลบจึงหอหารบอกล้วนกาบังหอยยินอวกาอารยานพรามได้จีสกามาเพียบดอสำคัญบอกก็เตยปะได้จรณาปฏิกรรม ปฏิกรรมในบางเรียบจ้องเทวรังอจิจรันไงดำใบติมตีอเมริกาเกิดกูดอกปัญหาสกปรกปีบาลอบรมอันตาประเวสเศรษฐกิจนั่งอัตราในอัตการเงียบเทวดอกปูอยู่ไปจนอายุกล้ามาเพย์ชนำประมาณเจ็ดสายสเปรย์อัตการเงียบเทวหนึ่งจีปีเซคือปัญหาอสัมเดสอกขนมระยะเปียปีชนำจงกรายนี้จำนวนคิดกรรมบานการลางดอกเตยสายสปรมใบการในในของชนำปีปอนด์ดอกประมวยเพียบตันตังบานกันแต่ปองคลางเตียนในเปียเมียนกาบังการครองเปียมุกประช่างในจุดหนึ่งเมื่อได้ครูนไอ การปีเจียงปีขายมนการจอจาจมวยหนึ่งรัฐบาลตัดดมบอลกันลอมกมันบ้านรัฐพอลหากจมวยหนึ่งการอัมพีวันนี้เอาเรศชาเพียบสอบสกัดหนึ่งเชลเลอร์เพลย์จอจาประตูอันตรกระซุ้งหนึ่งจอกรอบตัวติดดอกก็หนึ่งจ้องสัปดาห์นี้แต่มาดอง ขนมเปรุงจ้ำรัฐบาลบารังบานประดานทุสกันในประกาศเซ็นเซ็นสำหรับตามสิกันในเตรียมที่ระบอบปูรัดดำใบบรรทุกบรรทอยสัมปิดเนื่องมังการจำนวนนกบาสปุลีพร้อมแจ้งตุ่มเลี้ยงจับทาวิกาช่วยมันตีแปดกรงกฎการตุ่มตื้อมวยไข่มนกาบอชนาประเทศในทะเลยังดัชเน่บานจำเริงอารัฐบาลปารีเตอร์แต่บรรเจงสกามาเพียบเหลือนดำใบกลมอ้อยเมียนกายกจำนวนนโยบายปีวิบัตเนื้อกิยานี้ บรรดาธนาดักน้อมประเทศจีสมาชิกสมปอนอารับเตาจูบจุมเคลียจับปิดไงปุตตีมาเพย์ประมวลมีเนื้อในประเทศจอร์แดนนี้ตามใบบาลจุมลูประจุมประจำชนะมรบกลุ่นจุมลูกัมพูดอสามมันตามตุ่มลวบเชียร์เลือกตีมาเพย์ประมวลนี้นั่งเปล่าสำคัญตือเลือกส่งเกลี้ยงครองดมบอลนั่งการประโยชน์ประช่างอำเภอเพลระนิยมจีฮัดได้ฮัดโดยเชียร์เมียนนาบอมบายบานซอ โลกโดนัลด์ทรัมป์ปลดทิ้งนิตย์ประเดี๋ยวสโลอัมเบรกเนื้อไงปุตตีมาเพย์ประมวลมีเนี้ยบานโจฮัตเลคาเลือกบัญชีประบาดมุ้ยและใบดอกหมกเว้งเนื้อฉบับสมัยโลโอบามาได้เมียนบ่มน้องตุบสกัดการผลักโดกัสเทียนลูกตรามบันทายทาการสำหรับนี้นั่งบรรจบส่งเกลี้ยงชุ่มทมอนั่งบัดบัญญัติได้สำหรับดอกการยิจิจาร์น กรมเนี่ยจำนวนจีจานบานสอดซ่าการผลักโดระบอบลูกตรามปนแต่กรมเนี่ยการปีปฏิฐานบานเกาตู้จมปูการสำหรับนี้ในกลางเศรษฐวิมิ้นเนี่ยตัววารอบรอยเนี่ยบานประโมประดมเคลียดำใบบังหันปีการมันเป็นจัดจมปูบัญชีปฏิบัติระบอบลูกโดนัลด์ทรัมป์
លោកស្រីអ៊ីវ៉ាន់កាត្រាមកូនស្រីច្បងរបស់លោកដូណាត្រាមប្រធានាធិបតីសហរដ្ឋអាមេរិកបានប្រកាសឲ្យដឹងនៅថ្ងៃទី30មីនាថាលោកស្រីមានតួនាទីជាទីប្រឹក្សារបស់ប្រធានាធិបតីដែលការងារនេះនាងសុខចិត្តធ្វើនៅក្នុងនាមជាបុគ្គលិកស្ម័គ្រចិត្តដោយមិនយកប្រាក់កម្រៃនោះឡើយ គូបញ្ជាក់ថាលោកចារ៉េតខឺស្នើប្តីរបស់លោកស្រីក៏មានតំណែងជាទីប្រឹក្សារបស់ឪពុកក្មេងផងដែរហើយដែលលោកម្នាក់នោះក៏បានប្រកាសដែរថានឹងធ្វើក្នុងនាមជាបុគ្គលិកស្ម័គ្រចិត្តដោយមិនយកប្រាក់ខែលោកនៅនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្តាហ៍ ពិភពលោកកំពុងតែបូមប្រើប្រាស់ទឹកក្រោមដីក្នុងល្បឿនមួយគួរឲ្យព្រួយបារម្ភតាមការស្រាវជ្រាវមួយដែលបានចុះផ្សាយក្នុងទស្សនាវដ្តី ដើម្បីផលិតចំណីអាហារប៉ុន្តែអ្នកស្រាវជ្រាវបាននិយាយថាការប្រើប្រាស់ប្រភពទឹកក្រោមដីច្រើនពេកសម្រាប់កសិកម្មធ្វើឲ្យគេប្រឈមទៅនឹងការខ្វះទឹក មុនបើកិច្ចប្រជុំអង្គការអូតង់នៅទីក្រុងប្រូសែលលោករិចឆាលសានរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកបានអញ្ជើញទៅដល់ទីក្រុងអង្ការ៉ារដ្ឋធានីទួកីដើម្បីជួបនាយករដ្ឋមន្ត្រីនិងប្រធានាធិបតីទួកីតាមការរំពឹងទុកលោករដ្ឋមន្ត្រីការបរទេសអាមេរិកនឹងត្រូវលើកឡើងពីសំណុំរឿងសេរីតាក់ទងទៅនឹងការចូលរួមប្រយុទ្ធរបស់ទួកីជាមួយនឹងរុស្ស៊ីដែលទួកីគឺជាសមាជិករបស់អូតង់ចំណែកសំណុំរឿងមួយទៀតគឺជាការប្រកល់ខ្លួនលោក
ក្រុមហុងកុងប្រមួយនាក់បានបង្ហាញខ្លួននៅក្នុងតុលាការនាថ្ងៃប្រហ័ស្ទី31នេះជុំវិញចលនាឆាតដែលជាចលនាតវ៉ាដ៏ធំមួយនៅហុងកុងករណីនេះត្រូវបានគេចាត់ទុកថាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយសកម្មជនទាំងប្រមួយនាក់នោះរួមមាននិស្សិតនិងតំណាងរាជហុងកុងផងដែលត្រូវបានគេឃុំខ្លួនមួយថ្ងៃក្រោយមេដឹកនាំដែលមាននិន្នាការគាំទ្រក្រុងប៉េកាំងបានជាប់ឆ្នោតជាមេដឹកនាំក្រុងហុងកុងកាលពីថ្ងៃអាទិត្យករណីឡើងតុលា
ដោយសារតែការបោះឆ្នោតនៅថ្ងៃពីអាញាធរចិនរដ្ឋាភិបាលម៉ាឡេស៊ីនៅថ្ងៃប្រហ័សទី30មីនាបានសម្រេចប្រគល់សាកសពលោកគឹមចុងណាមបងប្រមដាយទីតីរបស់លោកគឹមចុងអ៊ុនទៅឲ្យរដ្ឋាភិបាលកូរ៉េខាងជើងវិញការសម្រេចចិត្តរបស់រដ្ឋាភិបាលម៉ាឡេស៊ីធ្វើឡើងជាថ្នូរដើម្បីដោះលែងជនជាតិម៉ាឡេស៊ីប្រាំបួននាក់ដែលត្រូវជាប់ឃុំដោយអាញាធរកូរ៉េខាងជើងនៅទីក្រុងឈុងយ៉ាងឈៀងបុផាជូនព័ត៌មានពីស
ដែលបានបង្ហាញថាការប្រឆាំងនឹងរដ្ឋាភិបាលកូរ៉េខាងជើងបានបង្កើតឃាតកម្មទៅលើគីមចុងណាំបងប្រុសម្តាយទីតេរបស់មេដឹកនាំកូរ៉េខាងជើងគីមចុងអ៊ុន នៅសន្ទឹមទៅនឹងការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីគេឃើញរថយន្តដែលទំនងដឹកសាកសពលោកគឹមចុងណាំបានបើកចេញពីកន្លែងទុកសាកសពនៅមន្ទីរពេទ្យគូឡាឡាំពួរសម្ដៅយន្តហោះដែលមានទិសដៅហោះទៅប្រទេសចិនសាកសពរបស់គឹមចុងណាំត្រូវបានបញ្ជូនទៅកូរ៉េខាងជើងនៅតាមការស្នើសុំរបស់គ្រួសារសពនេះបើតាមប្រមុខរដ្ឋាភិបាលម៉ាឡេស៊ីដែលបានបន្ថែមថាក្នុងពេលជាមួយគ្នានេះជនជាតិម៉ាឡេស៊ីប្រាំបួននាក់ដែលនៅ
ដែលបានចាប់ខ្លួនអ្នកបង្កើតវីដេអូដែលបានបង្ហាញពីការប្រឆាំងនឹងរដ្ឋាភិបាលកូរ៉េខាងជើងដែលបានចាប់ខ្លួនអ្នកបង្កើតវីដេអូដែលបានបង្ហាញពីការប្រឆាំងនឹងរដ្ឋាភិបាលកូរ៉េខាងជើងទាំងឡាយដែលត្រូវហាមឃាត់មិនអោយចាកចេញពីម៉ាឡេស៊ីត្រូវបានគេបកស្រាយភាពផងដែរឲ្យត្រឡប់ទៅកូរ៉េខាងជើងវិញ ទីភ្នាក់ងារព័ត៌មានកូរ៉េខាងជើងកាសៀនអាបានបញ្ជាក់ដំណឹងបញ្ជូនសាកសពរបស់លោកគឹមចុងណាំនោះទេសម្រាប់ទីក្រុងភ្យុងយ៉ាងបរិសុទ្ធជាតិកូរ៉េខាងជើងបានស្រាប់ដោយសារតែកាំងបេះដូងគឺមិនស្រាប់ដោយសារអាវុធគីមីអ្វីនោះទេសូមបញ្ជាក់ថានៅក្រៅឃាតកម្មកើតឡើងនៅខែកុម្ភៈម៉ាឡេស៊ីធ្លាប់បានបដិសេធមិនបញ្ជូនភ្លាមសាកសពទៅតាមការទាមទាររបស់កូរ៉េខាងជើងម៉ាឡេស៊ីបានធ្វើកោសលវិច័យហើយនឹងបានបញ្
តាមយុរដ្ឋមន្ត្រីម៉ាឡេស៊ីការស៊ើបអង្កេតទៅលើឃាតកម្មលើលោកគឹមចុងណាំនៅតែបន្តមាននៅម៉ាឡេស៊ីជាទីដែលប៉ូលីសបន្តស្វែងរកចាប់ខ្លួនជនជាតិកូរ៉េខាងជើងប្រាំពីរនាក់ដែលគេសង្ស័យថាមានជាប់ពាក់ព័ន្ធទៅនឹងការលបធ្វើឃាតទៅលើលោកគឹមចុងណាំលោកនៅនាងកំពុងស្ដាប់ការស្រុកបន្តការអន្តរជាតិប្រចាំសប្តាហ៍ ចាប់ពីថ្ងៃប្រហ័ស្ទី30មីនានៅទីក្រុងហ្វ្លូរ៉ង់ប្រទេសអ៊ីតាលីមានការរៀបចំកិច្ចប្រជុំរដ្ឋមន្ត្រីក្រសួងវប្បធម៌នៃបណ្ដាប្រទេសអ្នកមានជាងគេទាំង7ដើម្បីរិះរកមជ្ឈបាយការពារនិងសង្គ្រោះសម្បត្តិបេតិកភណ្ឌពិភពលោកអ៊ីតាលីមានបទពិសោធន៍និងភាពស្វាហាប់ជាងគេមានសំណូមពរឲ្យបង្កើតកងកម្លាំងមុខខៀវពិសេសមួយក្នុងក្របខ័ណ្ឌរបស់អង្គការ ទូទាំងពិភពលោកដែលកំពុងតែរងគ្រោះដោយសារសង្គ្រាមឬរងគ្រោះដោយសារធម្មជាតិមកពិសេសជូនព័ត៌មានពីស្រាដែលជាការចាក់ផ្សាយឡើងវិញ នេះគឺជាលើកទី1ដែលរដ្ឋមន្ត្រីក្រសួងវប្បធម៌នៃប្រទេសអ្នកមានទាំង7មានដូចជាបារាំងសហរដ្ឋអាមេរិកជប៉ុនអាល្លឺម៉ង់អង់គ្លេសកាណាដានិងអ៊ីតាលីបានជួបប្រជុំគ្នាដោយមានកិច្ចសហការជាមួយនឹងអង្គការ UNESCO ទីក្រុងហ្វ្លូរ៉ង់ទីក្រុងបូរ៉ាន់ដ៏ល្បីរបស់អ៊ីតាលីបានទទួលធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំដែលមានរយៈពេល2ថ្ងៃនេះដោយសារតែអ៊ីតាលីជាអតីតអាណាចក្ររ៉ូម៉ាំង ទើបដែនដីអ៊ីតាលីទាំងមូលសម្បូរទៅដោយសម្បត្តិបេតិកភណ្ឌដែលការនេះបានញ៉ាំងឲ្យអ៊ីតាលីមានបទពិសោធន៍និងសមត្ថភាពខ្ពស់ក្នុងការអភិរក្សការពារលោករដ្ឋមន្ត្រីក្រសួងវប្បធម៌អ៊ីតាលីបានថ្លែងថាលោកចង់ប្រើប្រាស់សមត្ថភាពនិងបទពិសោធន៍របស់អ្នកជំនាញអ៊ីតាលីយកទៅចូលរួមឲ្យបានសកម្មក្នុងការស្រោចស្រង់សម្បត្តិបេតិកភណ្ឌនានាដែលកំពុងតែរងគ្រោះមិនថាដោយសារសង្គ្រាមឬក៏ដោយសារគ្រោះធម្មជាតិទេក្នុងន័យ
ដែលបានធ្វើឲ្យខូចខាតតំបន់ប្រវត្តិសាស្ត្រនិងអាគារបុរាណមួយចំនួនអ៊ីតាលីចង់ពង្រីកការងារនេះជាមួយនឹងប្រទេសផ្សេងដោយអ៊ីតាលីធ្វើជាអ្នកបណ្ដុះបណ្ដាលពីរបៀបធ្វើបេសកកម្មសង្គ្រោះនិងការពារឲ្យទាន់ពេលវេលាគូកសម្គាល់ថាមូលរយៈពេលចុងក្រោយនេះមតិសាធារណៈមានការចាប់អារម្មណ៍ខ្លាំងទៅលើការបំផ្លិចបំផ្លាញសម្បត្តិបេតិកភណ្ឌពិភពលោកតួយ៉ាងដូចជាតំបន់ទីក្រុងបុរាណប៉ាល់មៀននៅស៊ីរីដែលបាន
RFI អតីតប្រធានាធិបតីដែលត្រូវគេបណ្ដឹងចេញពីតំណែងរបស់កូរ៉េខាងត្បូងគឺលោកស្រីប៉ាក់គុនហេត្រូវបានគេចាប់បញ្ជូនខ្លួនទៅដល់មណ្ឌលឃុំខាងមួយនៅជិតទីក្រុងសេអ៊ូលនៅថ្ងៃសុក្រទី31មីនាបន្ទាប់ពីតុលាការក្រុងសេអ៊ូលបានបញ្ជាឲ្យចាប់ខ្លួនលោកស្រីប៉ាក់ដោយចោទប្រកាន់ពីបទសូកប៉ាន់ការរំលោភអំណាចការបង្ខិតបង្ខំនិងការធ្វើឲ្យលេចធ្លាយការសម្ងាត់របស់រដ្ឋាភិបាលកូរ៉េខាងត្បូងគូជំរាបថាអត
ការកាប់សម្លាប់របស់អ្នកប្រមាញ់ដើម្បីភ្លុកតាមការសិក្សាមួយរបស់អង្គការដើម្បីជួយសង្គ្រោះសត្វដំរីដំឡៃភ្លុកដំរីនៅឆ្នាំនេះមានការថយចុះខ្លាំងនៅទីផ្សារចិនពោលគឺច្រើនជាងពាក់កណ្ដាលប្រមាណជាង 2,000 បាត់ធៀបទៅនឹងឆ្នាំ 2019 សកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដាយកាហ្វេធម្មជាតិសុតឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរម៉ាស៊ីនទឹកក្តៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ 1 របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកសហករណ៍សេរីរៀងខ្មែរលក់បណ្ដាយសេរីរៀងផ្លែឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលសូមតាក់ទង
234
ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ ខណៈដែលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នឹងឈានមកដល់នៅក្នុងរយៈពេល2ខែខាងមុខទៀតនោះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសថាគណៈបកនយោបាយនិងសង្គមស៊ីវិលនានាមិនត្រូវបានអនុញ្ញាតឲ្យស្ទាបស្ទង់មតិជុំវិញលទ្ធផលការបោះឆ្នោតមួយសប្តាហ៍មុនការបោះឆ្នោតនោះទេការប្រកាសលើកឡើងដូច្នេះត្រូវបានអ្នកនាំពាក្យគ.ជ.ប.បញ្ជាក់ថាជាវាងការភាន់ច្រឡំរវាងលទ្ធផលពេលបោះឆ្នោតជាក់ស្ដែងនិងលទ
ដែលមានអាវុធនុយក្លេអានុទេសូមចិត្តសប្រាំពីរនិងអន្តរជាតិវិញម្ដងដោយផ្ដាំនយោបាយលោកស្រីអ៊ីវ៉ាន់កាត្រាំនិងលោកស្រីអ៊ីវ៉ាន់កាត្រាំនិងអន្តរជាតិលោកហុងលោកហុងពុធានិងអ្នកនាំពាក្យគណៈកម្មាធិការជីវិតចំការបោះឆ្នោតគូជបសម្រាប់មិនអោយមានការសៀតស្ទង់មតិមុនការបោះឆ្នោតយ៉ាងដូចនេះថាកន្លងមកយើងមានពិសោធន៍អ្វីដែលជាការស្ទង់មតិនេះអាចធ្វើឲ្យសន្តិសុខជនលោកមានការផ្អន់ច្រឡំហើយបើសិនជាការបកស្រាយរបាយការណ៍របស់អ្នកធ្វើការស្ទង់មតិនេះប្រកបដោយតម្លាភាពហើយនឹងគ្មានឧបាយកលមិនជាបញ្ហាអ្នកនាំពាក្យគូជបបញ្ជាក់ ទីថាប៉ុន្តែអតីតវិញបើសិនជាអ្នកទុំមតិនឹងឯងមានឧបាយកលឬក៏ប្រាសិទ្ធិមិនសមរម្យឧទាហរណ៍ថាទុំមតិមិនប្រកាសជាត្រឹមត្រូវ 100%ដែលអ្នកទុំមតិផ្សាយចេញទៅខុសពីអ្វីដែលជាលទ្ធផលជាក់ស្ដែងដែលគយជបធ្វើនោះគឺជាបញ្ហាសម្រាប់ប្រតិជាជនមូលយ៉ាងណាក៏ដោយគណៈបញ្ញយោបាយឬអង្គការសង្គមស៊ីវិលនានាអាចមានសិទ្ធិចាំធ្វើការសិទ្ធិស្ទង់មតិជុំវិញលទ្ធផលនៃការបោះឆ្នោតបានចាប់ពីពេលនេះតទៅរហូតដល់ថ្ងៃទី23ខែឧសភាមួយសប្តាហ៍មុនថ្ងៃបោះឆ្នោតគឺมันអនុញ្ញាតឲ្យមានការស្ទង់មតិទេហើយអ្វីដែលជាការជូនដំណឹងរបស់គយ ក៏ជាបងនឹងផលិតលើទឹកជាតិច្បាស់ដើម្បីបោះស្រាយជាមួយនឹងស្ថាប័នណាដែលបានរួមជុំជួបទៅនឹងអ្វីដែលជាគោលការណ៍ត្រឹមត្រូវដែលចង់ឲ្យការបោះឆ្នោតមួយមានភាពល្អប្រសើរដែលមន្ត្រីបំផ្លាញបរិយាកាសដោយមតិដែលមានភាពប្រកបនិយមនោះដែលឯងអង្គការនិច្ចហ្វិចដែលធ្លាប់បានធ្វើការស្ទាបស្ទង់មតិប្រជាពលរដ្ឋមុនការបោះឆ្នោតអាណត្តិមុនបានបញ្ជាក់ថាការស្ទាបស្ទង់មតិនេះមិនបានធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសង្គម
ประธานองค์การในสิทธิ์บันเทมเรื่องมลมลข้างองค์การที่บานเฟอร์เซเวเดตแต่ที่เรื่องมลยังอาจมีสภาพวัฒนธรรมนะฮามควาทำมันเอาอย่างนี้เซเวเดตนะกูผมลองความสิทธิ์ตรงมติระบบเนี่ยวัฒนธรรมนะ ก็โยงเชิงคณะปะตัวโยบายเพราะคณะปะได้เข้าร่วมควบเชนนั่งตัวโยบายนะได้ดีหล่อให้ก็เป็นจัดนะจังไห้มันเชียร์ระบายการเซเวย์ดีสำคัญนะสำหรับคณะปะโยบายจำนายคณะปะประชาชนกัมพูชีไว้เหมือนบานยุลต่อไปนู่นแล้วจงเวงการประกาศระบอบกู้จูบอนีลูกศรอิสานแนะนำปีคณะปะประชาชนกัมพูชีบาเมมประสาทแท้คณะปะประชาชนกัมพูชีนั่งเพื่อติดตามการนายน้อมระบอบคณะกรรมการที่ดิบจำการบัญชีนัดกู้จูบอลูกแทนการสัมปายระบอบกู้จูบอนี่คือ การจำเริญลูกศรอิสานขนมเดือดพาเวียดจำเริญติดตามเสด็จตัวตีระบบกฎจบอหายกฎหาขอดทั้งหมดขอบเตะนะฮะติดตัวฉบับบอชนาทก็เกี่ยหามแต่ขโมยเป็นเด็กมือในขนมอันตรายปัญญาตุสมัญญาในขนมฉบับบอชนาทแต่งฉบับบอชนาทจะเรื่องกรมประชาคมหนึ่งการแต่งฉบับบอชนาทจะตั้งนำนางเรียสตมีนตาในขนมหนึ่งอ่อยลูกศรอิสานเหมือนต่อจันทิโกจบวกอดเมียนบำรัม มันเข้าเตะตอบติดตามคลำสารในฉบับฉบับนี้คือการล้างตีโครงการนี้ในคณะปฏิบัติปีเป็นอาสนะในขนมสุพีบานตะเจคณียางนมอัดยางปึกษารอบค่ะ
ខ្ញុំសូមជម្រាបថាអនុម័តពីច្បាប់បោះឆ្នោតទាំងពីរនេះខុសគ្នាពីគណៈបកប្រជាជនកម្ពុជាលោកយឹមសុវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិថាលោកមើលមិនឃើញពីការសៀបស្ទង់មតិនេះអាចប៉ះពាល់ទៅដល់លទ្ធផលជាក់ស្ដែងនៃការបោះឆ្នោតនោះទេលោកយឹមសុវណ្ណបញ្ជាក់ទៀតថាបណ្ដាប្រទេសលទ្ធិប្រជាធិបតេយ្យជាច្រើននៅលើសកលលោកក៏ធ្វើដូច្នេះដូចគ្នាលោកយឹមសុវណ្ណ ជាបរតជាចង់ដឹងម្ចាស់ឆ្នោតនឹងយ៉ាងម៉េចនានាការម្ចាស់ឆ្នោតដែរអីគឺមានសិទ្ធិក្នុងការធ្វើការស្ទង់មតិថាប៉ុន្តែខ្ញុំមិនយល់ថានៅក្នុងប្រទេសកម្ពុជាហេតុអីបានជាហាមឃាត់យ៉ាងណាឈ្នះក៏ឈ្នះទៅអ្នកណាចាញ់ក៏ចាញ់ទៅគឺមិនអោយទៅចាញ់អោយទៅការបោះឆ្នោតដោយសេរីនិយាយធัวហើយមិនក៏យើងចាំបាច់ខាខាំងចុះវាជារឿងចម្លែកពីព្រោះប្រទេសជាធិបតេយ្យឬក៏លោកគេមិនដែលហាមឃាត់រឿងនឹងផងចំណែ
cam tin dụ bài bọc luôn còn đôi chia ca thì nhật mới từ lời ẻ giả bọt này cả một bệnh trang như là bọn mình trầy nạc trào bọc luôn này dân khi chúng ta vì khi một cách này ca trào chiều dân ca không một cách nâng ca trào chiều nguyên nhiên lẽ thầm nặng và hạ bạc hai lúc nha kiểm tra khi hào thả vậy đây kiểm mơ khi chia ca vì đầm lại từ lời cả là bọt ca như hay nâng tập chất bọn mình chiều bọt á chẳng tầm rạp không dùm luôn thì bởi đây đại ca nó thì chiều tầm tay bất bất thì vậy đây chỉ dùng cho tầm nặng lăng từ lời ca không một cách được bọt ca chiều về đầm lại từ lời ca bọn mình ca như là bọt mẹ một cuộc kê nhân bọn này là bọt trong cái nạp bản nhiều bái hay nâng mà chị ca lộ xoan chết bắn to thì thèm mơ khơi nhà cô cho bó toàn đại trọng chúng rồi cũng ở miền cao tiếp xúc một tên là mỗi đại sai là cái nông rồi đầu cả lấy giúp từ địa cả không nào rồi này cái nào này những sai cả một bài cả nó giờ tập sai là nông phê muốn là thoại cái nào vừa những mơ phê lý à vì cái phê lý mới đại kiếm cái mình thật nó từng về môi đại thì hàng là tham hỏi miền cao tập sai từ đó thả chân để lại cha được cả cả từ lời là tập hòa là mỗi lần nông nông về quá nó đi thêm lâu thì mơ khơi là cứ ăn miên ấy tập tập hòa nào là tập hòa này quả lên về trên đường môn đấy trong buôn lục bật đất miền ní nẹt khlo mơ bắn nhà sừng cung nông nội bái bùm sơ chỉ mơ khơi khó khăn đường lục sắm chế phần màn đài lục thà ca siết tông một tay mòn ca bao nhiêu năm ní nâng mình miên thọ pa pa là với chiếc thôn thôn nội tì hơi cô chủ bó còn mình cụ bà rắm khăn bị đài dương về xa khi lại tiên hay nâng nhà bị phía nhưng mới cái hát đấy thì mình khơi nguyên cây để khai ai là tham gia được câu chiều bò của tôi và đó của hai trăm tỷ cho nó cam tất cả tôi tiếp mà tệ tiền môn sự lạc cho nó tạm vô bài mà phải chia tay tiền đấy mấy thứ vật tế đầu tây kia thôi chỉ thôi mà ta hạ bạn người ta thấy thôi cứ biên tự giáo họ đã thấy trăm trăm mới thật ta chơi mua cái tình yêu hơi co rồi chia tay kia rồi bác cả hạ bạn được thôi rồi bài bác luôn hai để chân tay đứng kia ban thật chua do nắng tay cô một cũng cùng với bạn nghe của ban kia rồi chúng ta đã thấy ai cái nạn phản nhân viên ở các đường xa xe xe đi về ít chân thôi chỉ có nạn cam ấy xây xây kia đúng không? Giang này mình lục một đợt mình đi vô thay tháp ban đại phu ca ship stone một tết cua tại tây ban phu làm prokop đại đầm là phiền nặng ai chưa tục chật bàn những cái tha vì mình nhìn ấy đó thì phát qua đó không được sắp cùng công để lương tập khán cứ lương là cái tình yêu là bỏ tập tháp ban đại phu ca phải chịu luôn đúng thế đó cái nào mà có tập xây dựng trái gì thì nó tập xây to chúng ta đang là tập thao trên kia trái gì máu ở nước là tập thao thao gì ba với thế là nước cây chúa là bỏ tập tháp ban đại trái kia thì mình biết ai lương tao từ phát qua đó thành công này mới tạm thời là bỏ nhóm đó với khiêm kịch tha và do ngày đi về miền tây hà trong hà cả nhà bạn điều bay trên cả nhà bạn tâm mình na có đó khi mình chọn lưu tiệt thả ấm mình chọn lưu tiệt thả tránh rứa con mình trong lưu tiệt tha luôn ấy thôi ấy đi mình toàn là o và hai mươi kia thì mình sau cũng khá là tập hợp nhận nhiều bài mà tập hợp nhiều bài sập má nó sinh khoa han trong ta từ chưa cả phật đại chúng thấy ở tại thôi ai thế khác tập nai ca nhiều bài nên trong kia về đây kia thì mình thôi tại vì thì mình sơ miên và sắp tới việc phù hợp nè
ព្រមជាមួយគ្នានេះលោកសុខអេសាននិងអំពីគណៈបកប្រជាជនកម្ពុជាក៏បានអំពាវនាវឲ្យគណៈបកនយោបាយនិងសង្គមស៊ីវិលគោរពទៅតាមការណែនាំរបស់គូជបតដែរលោកសុខអេសានអង្គការសង្គមស៊ីវិលត្រូវតែគោរពច្បាប់ហើយច្បាប់ចូលចិត្តធម្មនុញ្ញហើយត្រូវតែគោរពច្បាប់មិនត្រូវ លោកដោយការកាន់ជើងគណៈបកណាមួយហើយមកធ្វើការស្ទង់មតិខុសពីគោលការណ៍ច្បាប់នៅបានទេប្រវត្តិសាស្ត្រពិភពលោកនៅក្នុងនាទីវិទ្យុបារាំងអន្តរជាតិ RFI 24ម៉ោងក្នុងមួយថ្ងៃផ្សាយជាភាសាខ្មែរពីម៉ោង7ព្រឹកដល់ម៉ោង8យប់និងផ្សាយជាភាសាបារាំងពីម៉ោង8យប់ដល់ម៉ោង7ព្រឹក លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ FP នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងជិតឈានចូលដល់ទីបញ្ចប់មុននឹងបញ្ចប់នាងខ្ញុំសូមរំលឹកជូនព័ត៌មានសំខាន់ៗឡើងវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅប្រកាសថ្ងៃអាទិត្យនេះបានជួបសំណេះសំណាលជាមួយនឹងមន្ត្រីមកពីក្រសួងចំនួន៣បន្ថែមពីទៀតរួមមានក្រសួងកសិកម្មក្រសួងពាណិជ្ជកម្មនិងសង្គមកិច្ចជំនួបលើកនេះធ្វើឡើងបន្ទាប់ពីលោកបានជួបសំ
lưu môn trái ở khách khám bấm bình cả nghiệp. គណៈបក្សសង្គ្រោះជាតិនៅរុស្ស៊ីថ្ងៃទី2មេសានេះនឹងបើកកិច្ចប្រជុំគណៈកម្មាធិការនយោបាយដើម្បីសម្រេចលើរបៀបវារៈ២គឺសមាសភាពអនុប្រធាននិងពាក្យស្លោកលោកមេឃុំបំរើបដមេឃុំបំរើរាជាការកោះប្រជុំបន្ទាន់បន្ទាប់ពីក្រសួងមហាផ្ទៃបានទទួលស្គាល់នៅអ្នកខន្តិកៈរបស់គណៈបកប្រឆាំងក្រោយពីការធ្វើវិសោធនកម្មកាលពីដើមខែមីនាសូមស្ដាប់សេចក្ដីរាយការណ៍របស់សឹងភារៈឡើងវិញ លោកយ៉ាងបញ្ញរិទ្ធអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី2ខែមេសានេះថាគណៈបក្សសង្គ្រោះជាតិនឹងបើកកិច្ចប្រជុំគណៈកម្មាធិការនយោបាយដែលមានរបៀបវារៈ3រួមមានទី1ការពិនិត្យទៅលើការរៀបចំអនុប្រធានទី2ការពិនិត្យទៅលើពាក្យស្លោករបស់គណៈបក្សដែលក្រសួងមកផ្ទៃស្នើឲ្យផ្លាស់ប្ដូរនិងទី3គឺកិច្ចពិភាក្សាផ្សេងៗទៀតការបើកកិច្ចប្រជុំបន្ទាន់របស់គណៈបក្សសង្គ្រោ
ពីថ្ងៃទី2ខែមីនាកន្លងទៅនេះបើតាមលោកយឹមសវណ្ណប្រធានគណៈកម្មាធិការប្រតិបត្តិឆ្លើយនឹងសំណួរដែលថាអនុប្រធានគណៈបកប្រឆាំងដែលត្រូវបានតែងតាំងកាលពីថ្ងៃទី2មីនាត្រូវដោះដូរឬយ៉ាងណានោះលោកយ៉ាងពន្យល់បានបញ្ជាក់ថាដោះដូរឬយ៉ាងណានោះគឺយោងទៅលើការសម្រេចរបស់គណៈកម្មាធិការនយោបាយរបស់គណៈបកនៅរុស្ស៊ីថ្ងៃទី2ខែមីនានេះចំពោះការដោះដូរពាក្យស្លោកដូរមេឃុំអមរាបដាក់មេឃុំអមរារីវិញអ្នកនាំពាក្យ
ដោយចេញនៅចំណងជើងដូមេឃុំបំរើបដមេឃុំបំរើរាសដែលមានចែងនៅក្នុងគោលនយោបាយអតិភិប5ចំណុចរបស់គណៈបកសម្រាប់យុទ្ធនាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ឆ្នាំ2017ក្រសួងមកផ្ទៃចាត់ទុកថាចំណងជើងនេះមានខ្លឹមសារផ្ទុយនឹងរដ្ឋធម្មនុញ្ញឆ្នាំ1996ច្បាប់ស្ដីពីគណៈបកនយោបាយរួមទាំងច្បាប់មួយចំនួនទៀតគណៈបកប្រជាជនកម្ពុជាកន្លងមកក៏ធ្លាប់ប៉ុនប៉ងប្តឹងគណៈបកប្រឆាំងដែរលើ
ដែលត្រូវបានគណៈបកសម្រាប់ការជ្រើសរើសសមាជិកវិសាមញ្ញមួយដើម្បីបោះឆ្នោតជ្រើសរើសប្រធាននិងអនុប្រធានក្រោយពីលោកសំរងស៊ីដែលកំពុងរស់នៅក្រៅប្រទេសនោះបានសម្រេចចិត្តលាលែងពីដំណែងប្រធានគណៈបកសង្គ្រោះជាតិការរៀបចំសមាជិកវិសាមញ្ញនេះត្រូវបានក្រសួងមកផ្ទៃចាប់ប្រកាសថាធ្វើខុសលក្ខន្តិកៈរបស់គណៈបកដែលធ្លាប់ដំកល់នៅក្រសួងកាលពីឆ្នាំ2018កន្លងទៅ លោកស្រីអេវ៉ាវៀនបិញជាជនជាតិបារាំងមានដើមកំណើតវៀតណាមត្រូវបានតាំងជាឯកអគ្គរដ្ឋទូតបារាំងថ្មីប្រចាំនៅកម្ពុជាលោកស្រីនឹងមកជំនួសតំណែងលោកយ៉ុងក្លូតបំបឺកឯកអគ្គរដ្ឋទូតបារាំងបច្ចុប្បន្នដែលនឹងផុតអាណត្តិនៅរវាងពីរខែទៀត ចំណែកព័ត៌មានអន្តរជាតិលោកស្រីអ៊ីវ៉ាន់កាត្រាំនិងលោកចារ៉េតកូស្នើដែលជាកូនស្រីនិងជាកូនប្រសាររបស់លោកប្រធាននាយកប្តីអាមេរិកនៅតែបន្តទទួលបាននូវប្រាក់ចំណូលរាប់រយលានដុល្លារបានមកពីភិហុនជំនួយរបស់ពួកគេខណៈដែលពួកគេមានតួនាទីនៅក្នុងរដ្ឋាភិបាលជាទីប្រឹក្សាផ្ទាល់របស់លោកដូណាល់ត្រាំហើយនេះគឺជារឿងដែលផ្ទុយពីក្រមសីលធម៌ប្រទេសចិនបានធ្វើការណែនាំនិងផ្ដើមការបន្ទឹងថ្មីមួយនៅភាគខាងលិចតំបន់ស្វាយ័
Dương tam sắp bọt miền BBC nơi thay mặt sân mạnh bàn ảnh đăng thay vị thiên ở cả ní, rù miền cả hàm khuất, cả tục bục chẳng cả vên khó bị thò mạ đá, cả bẹ sắp bày bằng múc, nơi tì xa thật nạp xem xếng, nâng mân aoi mơ bọt tù rù tù rù bà rù ạ. Chúng mình cho các sân khai bọt miền ở bài dương này dì bì cả bạc đây nơi bà tế Colombia bàn xâm lập chư vật mình nụ bì rơi bà mùi nè, rô rô bù bì rơi bì nè, nâng bì rơi mà phê nè, bà xanh tiết bàn bạc luôn. Cứu thân này bàn cả lăng nơi phía kháng tổ bùng bà tế Colombia cả bì dục thay sốc, đòi bàn bông phê lệch bông phê lệnh bà tế xâm bài mà phê bàm khăn ông. Nhi bà tam cả bàn chạy rô bọt ông cả bạc cỏ hôm nơi thay sang mà xâm mình. លោកអ្នកស្រីវិសុបារាំងអន្តរជាតិ FV នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង២និង30នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិសុបារាំងអន្តរជាតិសូមអរគុណរូសារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផាន់និងសហការីវិសុបារ